ការប្រកួត Miss Global International 2017កំពុងតែមានភាពស្វិតស្វាញពីបេក្ខភាពដែលមកពីបណ្ដាប្រទេសនានានៅក្នុងនោះ Miss Global កម្ពុជាកញ្ញាយូផូលីណាជាកូនខ្មែរសញ្ជាតិអាមេរិកដែលជាតំណាងឲ្យប្រទេសខ្មែរជាការពិតណាស់ការប្រកួតឆ្នាំនេះប្រទេសយើងខ្ល้ายជាម្ចាស់ផ្ទះសម្រាប់ការប្រកួតឆ្នាំ2017នេះតែម្ដងយ៉ាងណាមិញសម្រាប់ឈុតរបស់កញ្ញាយូផូលីណាលើកនេះត្រូវបានអ្នកគ្រប់គ្រងមិនពេញចិត្តនិងរងការរិះគន់យ៉ាងខ្លាំងដោយសារតែឈុតនេះគឺជាម៉ូដសម្លៀកបំពាក់ចាស់របស់អ្នកនាងចនច័ន្ទលក្ខណាដូច្នេះហើយទើបពួកគេសម្រេចចិត្តដកម៉ូដជាថ្មីដែលស្ថិតនៅក្រោមស្នាដៃរបស់ហាងប៉ារ៉ាឌីផ្ទាល់តែម្ដងដោយបានចំណាយកម្លាំងកាយកម្លាំងចិត្តរួចរាល់ត្រឹមតែរយៈពេល4ថ្ងៃនៅក្នុងឈុតនេះដែរបានប្រសិទ្ធនាមថាបុប្ផាចតមុខបានធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនពេញចិត្តយ៉ាងខ្លាំងព្រោះថាមើលទៅស្រស់ស្អាតជាមួយនឹងពណ៌ទឹកមាសបើកញ្ញាយុសផូលីណាបានគ្រងឈុតនេះទៀតមើលទៅប្រកបជាស្រស់ស្អាតជាមិនខានកម្មវិធីនេះឧបត្ថម្ភដោយ